អឹងសៀវគង់កូនស្រីតាំងសុកលេងបានរៀបចំនៃកិច្ចអភិវិភាក្រោមអធិបតីភាពដ៏ពងពោះរបស់លោកប៉ានិមៈទាំងសងហើយក៏បានធ្វើពិធីចម្រុងចម្រើនកេសាកេសីអ្នកទាំងពីរព្រមទាំងអ្នកអមសុំខមាទោសអំពីសំណាក់លោកអ្នកមានគុណទាំង4អំពីសំណាក់លោកតាលោកយាយណាសូមអនុញ្ញាតឲ្យចៅចៅបានអង្គុយលើអាសនៈនេះបាទពីពុកខ្ពស់ណាស់ទៀតណាសូមអភ័យទោសណាហើយជួយប្រទានពរទានជ័យដល់អ្នកទាំងពីរសុណៈខាត់តាំងសមង្គលាំងសុភភាតាំងសហតិតាំងសុកណោសមហតថោចៈសយិតថាងព្រមចារីសោកពេលនេះគឺជាពេលដែលមានពន្លឺព្រឹកស្វាងល្អពេលនេះគឺជាពេលយាមមង្គលដល់ពិបលសពបរមសុខាដល់កូនប្រុសកូនស្រីពេលនេះគឺជាពេលដែលត្រូវកាត់សក់បង្កក់សិរីដល់អ្នកទាំងពីរយើងខ្ញុំសូមប្រកបប្រកាសប្តឹងទៅដល់សកទេវរាជដែលជាស្ដេចនៃទេពដាសូមព្រះអង្គប្រមាលមើលនិស័យសត្វដែលយោនយកកាត់កំណត់កាត់ជានៅឯឋានកណ្ដាលឯនេះបិទអ្នកទាំងពីរសម័យខ្លួនទាំងពីរពេញវ័យវឌ្ឍនាការរៀបចំកិច្ចអភិវិពាមានមេបាចាស់ទុំសាទរជួយប្រទានពរប្រទានជ័យឲ្យពរចងដៃធ្វើពិធីកាត់សក់ដូចនេះសូមព្រះអង្គចាត់ចែងចាត់តាំងទេពតា plong tong និងទេពអប្សរដែលលោកមានវោហារស័ព្ទល្អប្រពៃជួយហែហោមអមដំណើរគ្រឿងបរិខាទឹកមានកន្ត្រៃមាសក្រាស់ប្រាក់កបិតកោទឹកកញ្ចក់ទឹកទឹកកន្ធៈពីដោគ្រឿងអរ័យប្រពៃស្របដើម្បីចម្រុងចម្រើនកេសាកេសីដល់កូនប្រុសនិងកូនស្រីឲ្យមានសុភមង្គលវិបុលសុខកើតមាសកើតប្រាក់កើតនៅសិរីសួស្តីចាប់ពីពេលនេះតរៀងទៅកូនដាក់ដៃចុះសិនសូមប្រគល់ភារៈជូនក្រុមតោតន្ត្រីតំណាងទេពតា plong tong និងទេពអប្សរសំឡំអកាយគ្រប់នឹងជម្រាបសួរពីសំណាក់លោកមេបាទាំង4ជាពិសេសដល់ភញកិត្តិយសឯកឥដ ாம் លោកជំទាវលោកជាលោកថាអំមីងពូបងទាំងអស់ថ្ងៃនេះខ្ញុំបាទតំណាងឯសកទេវរាជជាស្ដេចនៃទេវតាគឺប្រឡងតុងទេវតាមានសិទ្ធិហែហោមនៅវត្ថុទិព្វដើម្បីយកមកចម្រើនកេសាកសីជូនបុត្រាបត្រីកូនលោកភពផលាមសម្បត្តិនៅក្នុងព្រឹកនេះបាទបច្ចុប្បន្នខ្ញុំបាទទៅម្នាក់ឯងមិនកើតទេតលតែជ្រៀងជើញទេពធីតាដើម្បីធ្វើដំណើរហោះហើរទៅខាងកដាលតែម្ដងឯណាទេពធីតាអូនអូអូថ្ងៃជ័យសួស្ដីប្រប័យបាត់បងប្អូនមូលមិត្តពេញត្រៀតរាថ្ងៃជ័យសួស្ដីប្រប័យបាត់បងប្អូនមូលមិត្តពេញត្រៀតរាមានទាំងអ្នកផ្លូវនិងចៅមហាមានលោកមេបាជាអធិបតីកលេចមកមើលខាងកូនកំឡោះទឹកមុខស្រកបងញញឹមប្រឹមប្រៃស្លៀកពាក់ហឺហាសមនឹងកូនស្រីតាមប្របីនៃរបងខ្មែរបុរាណពោថាកូនប្រុសនិងស្រីមានផ្កាស្លាបីលើកជូនពុកម៉ែរៀបការតាមក្បួនប្របីអនីខ្មែរល
លើកមុខពុកម៉ែឲ្យមានកេតតយួងបើអញ្ចឹងកុំឲ្យយូកាអញ្ជើញទេពធីតាដែលល្បីឈ្មោះបើអញ្ចឹងកុំឲ្យយូកាអញ្ជើញទេពធីតាដែលល្បីឈ្មោះធីតាណាមួយមានកេតយួងមានកែមានឈ្មោះណប្អូនស្រីចាចាអូនសូមជម្រាបសួរនេះកិច្ចសំគួបងទេបដាល្អណាស់ម្ចាស់អូនចាអូនសូមជម្រាបសួរនេះកិច្ចសំគួបងទេបដានៃចម្រៀងប្រងបងរកពៅធីតាទេអសរណាចោះបងមានកាយ៉ាងណាដែរល្អណាស់ទេធីតាពៅអូនប៉ុន្តែបាត់ពីចម្ងាំងនេះម្ចាស់ល្អណាស់អូនម្ចាស់អូនពិតជាប្របិយហើយឡើងមកជួបបងថ្ងៃនេះពិតជាមានភ័ព្វមានវាសនាណាស់ចាបងដោយមូលហេតុអីទេទេធីតាមូលហេតុអីទៅម្ចាស់បងថ្ងៃនេះម្ចាស់អូនដឹងថាម៉េចទេលោកភពលអមសបត្តិទាំង4លោកបានរៀបមហមង្គលការបត្រាបត្រីកូនលោកនៅທາງកដាលគ្រប់មាសប្រាក់ទាំងអស់លោកមានហើយចាបងនៅឡើយតែលោកខ្វះនៅវត្ថុទិព្វចឹងសកទេវរាជស្ដេចនៃទេវតាលោកក៏បានចាត់យើងជាតំណាងគឺប្រឡងតុងទេវតាហែហំនៅវត្ថុទិព្វដើម្បីយកទៅចម្រើនកេសាកសីជូនបត្រាបត្រីកូនលោកនៅក្នុងព្រឹកនេះណាអូនណាចឹងផងឯបងណឹងហើយបានន័យនេះថាយើងទាំងពីរនាក់អង្គត្រូវរូតរះដំណើរពំនាំនឹងរឿងបរិខាទឹកចុះទៅឋានកដាជាបញ្ញាប់ឬសូថានេះពលាលោកបានមក10កលាស់ផងណាបងត្រូវហើយណាអូនចាចាប្អិនលោកបានចាត់តាំងយើងទាំងពីរនាក់ពំនាំរឿងបរិខាទឹកចុះអញ្ចឹងមានតែពឹងទៅម្ចាស់បងទេវតាជួយបាក់ទ្វារមេសម្លឹងទៅឋានកដាថាភូមិមកគ្រឹះគេហថារបស់លោកមេបាលោករៀបចំវិហារមង្គលការនៅម្ដុំត្រង់ណាសនុកយកបងអោខ្លួនចុះទៅកុំអោយខុសរោងណាបងពិតប្រកបណាអូនចាឥឡូវកុំអោយយូកាយើងគិតតែបើកប៉ណេតមើលທາງកដាទាំងអស់គ្នាត្រូវហើយបងដើម្បីកុំអោយច្រឡំរោងណាអូនណាចាបើចឹងអូនលើកដៃចុះបងនឹងបើកប៉ណេតមើលທາງកដាទាំងអស់គ្នាណាទេធីតាពៅអូនចាបងចាហ្នឹងហើយបើចឹងអេអត់កើតទេឈរណាឆៃនោះខ្ញុំឈរខាងនោះមើលអត់ឃើញអាកឹតឈឹងណាគឺមើលគេបាញ់ផៅរត់អីនេះជម្រាបបងម៉ែបងប្អូនចោះខ្ញុំបើកខាងនេះមើលអត់ឃើញទេអាកឹតឲ្យឈឹងអូចាំបើកខាងនេះវិញនៅបឈរខាងនេះវិញឃើញទេភ្លឺចែកឹតទៅបាក់ពួកអីនេះបាក់ពួកម៉េចចាណាស់ហ្នឹងរហូតតែក្មេងទៀតណាយោចោះអូនដឹងហើយមនុស្សប្រុសចិត្តនឹងចិត្តនឹងមិនងាយប្រែប្រួលទេមិនងាយប្រែទេកាលពីក្មេងស្រឡាញ់ក្មេងក្មេងហួចវ័យកដាលទៅស្រឡាញ់ក្មេងហួចដល់ចាស់ទៅស្រឡាញ់ក្មេងអូហៅកន្លែងពោកឃើញអីចឹងពោកឬអីពោកស្អីចាំម្ចាស់បងស្រឡាញ់ក្មេងចាណាស់ហ្នឹងឯងក្មេងទៀតអីក្មេងគេស្រឡាញ់ទុកដូចកូនទុកដូចចៅហ្មងស្រឡាញ់ទៀតមិនស្រឡាញ់ទុកទុកដូចកូនដូចចៅអញ្ចឹងអូឃើញដែរដូចពាក្យចាស់លោកពោលថាណែកាយើងចាស់ចាស់ទៅទាំងគឺថាពេលដែលមានកូនមានចៅស្រឡាញ់កូនមកតៅស្រឡាញ់ចៅស្រឡាញ់ចៅមកថាំងឯម្ចាស់បងគាត់ណាខ្ញុំថាពោកនឹងខឹងដែរអត់ខឹងទេអួតដល់មិនទៀតទេឧទាហរណ៍អញ្ចឹងម៉េចឧទាហរណ៍តាបងឯងមិនស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងមកថាំងរបៀបម៉េចពោកដោយសារអីទេពោកអីតែយើងចាស់ទៅមានកូនជាពិសេសមានចៅអូយកូនបានមើលថែតែបើចៅប៉នេប៉ណៈប៉នេប៉ណៈចៅលពឹសទៅត្រូវមកអីចឹងទៅពោកអីចឹងបានវាល្អថែ
ែទៀតស្រឡាញ់កូនមកចៅអេមកចៅមិនអើមកតៅស្រឡាញ់ចៅមកថាំងចាដឹងស្រឡាញ់អីធ្ងន់ជាងគេទេអីស្រឡាញ់អីទៀតស្រឡាញ់ស្រីវិញមកតោនណែនិយាយសុបួលមើលស្អីបាក់ដូចត្រូវរឿងអ្ហ្មិចណោះសោយអាលាក់ស្អីអីគេស្រឡាញ់កូនមកតៅមកតៅស្រឡាញ់ចៅមកថាំងមកថាំងហើយស្រឡាញ់ស្រីមកតោនហ្នឹងមកមិនអាចោចៅមិនស្រីអូស្រឡាញ់ចៅស្រីណាស់មកតោនចិត្តធ្ងន់នេះស្រឡាញ់ចៅស្រីជាងចៅប្រុសធ្ងន់ស្រឡាញ់ចៅស្រីជាងចៅប្រុសអូយលោកកៃលោកអញ្ចឹងឯងបងឯងធម្មតាទេមនុស្សយើងហ៎ចាហ្នឹងហើយមានលៀងបន្តិចបន្តួចហើយបន្តិចបន្តួចមិនខានទេចាបងល្អណាស់អញ្ចឹងយើងបើកទ្វារមេឃណាបងណាតោះអូតោះបើកទាំងអស់គ្នាបើចឹងសូមរិលឹកគុណដល់សក្កទេវរាជស្ដេចទេវតានិងគុណលោកកណាសូមឲ្យទ្វារមេឃនៅທາງកណ្ដាលបើកឃើញដូចសេចក្តីបំណងអេអឹបជុំមែនធម្មតាទេណាបងឯកដំលោកជំទាវឲ្យទ្វារនេះតឹងមាំ20ឆ្នាំប្លាយ30ឆ្នាំប្លាយបានមានសិទ្ធិបងម្ដងហួយដល់បើកចឹងតឹងទាញមកលើចឹងខិចដៃអូយចឹងផងអីបងហ្នឹងហើយខ្ញុំតាមតាម្ចាស់បងមានសូរឈីឈូឆាក់អីកាតាំងពេកលាន់មាត់អូយចឹងហើយបងពេលលឺសូរសំឡេងទ្វាលឺសូរសំឡេងទ្វាឲ្យចង់ធូរដឹងមិនទេធ្វើមិនទៅបងដាក់ខ្លាញ់វាទៅអូដាក់ប្រេងអីបន្តិចទៅឲ្យវាប្រេងបន្តិចទៅបើកចេញចូលទៅមកតាមចិត្តហើយឥឡូវបើកគ្រឿងអីខ្លះបងបើកឃើញហើយទេពធីតាហេតុតកូនប្រុសស្រីលោកភពផលាមកស្បាត់គេហៅតាគូឧបនិស្ស័យចាគូ100ចន1000ជាតិមកហើយចាបងបើកទ្វារមេឃមកខ្វាច់ដូចមើលផ្ទាល់ភ្នែកអូដូចគេហាយឡាយបាល់ទាត់ហាយឡាយផ្ទាល់ហាយឡាយផ្ទាល់នេះយើងមើលពីឋានលើទៅគេត្រូវឲ្យម្ចាស់បងខ្ញុំក៏លួចកយកូននោះដែរដូចម្ចាស់បងមានប្រសាសន៍ថាគូប្រេងគូឧបនិស្ស័យគូ100ចន1000ជាតិម្ចាស់បងឲ្យសុំសរសើរបន្តិចណាបងសុំសរសើរថាម៉េចអូនដើរលេងភ្លេងមកសុំទោសទេធីតាយកកូនមកដែរមែនអត់បានប៉ុណ្ណឹងសុកចិត្តកាឌៀតយកទៅផ្ទះនេះទៅហើយទៅហើយពីអូគេហៅពុកគេធម្មតាអ្នកកំដរគេយកអ្នកលីវមកឥឡូវមានកូនអ្នកកំដរគេរកអ្នកលីវអូយដល់អ្នកកំដរថ្ងៃនេះសង្ស័យមានកូនអូយពងអាពងអាពេញស្រឡាញ់ណាបងទេតាស់ទេតាស់លោកម្ចាស់ថ្លៃលោកនឹងល្អអាឃើញទេនឹងដូចចៅយើងអញ្ចឹងចាដូចយើងមានប្រសាសន៍ខាងដើមហើយស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងចាបងល្អណាស់ចាសុំតសាគូនេះនេះគូកដាលចាគូកដាលសំគ្នាណាស់ម្ចាស់បងសំគ្នាណាស់សើអូនលួយកយគុណតាំងពីកម្ពស់កម្ពស់ពណ៌សម្បល់ថាស័កសំអត់ខចតែម្ដងចាកូនកំមុំខ្ញុំបបពិនិត្យមើលចាអូនឃើញតែមិនបាញ់ចប៉ិតកលយ៉ាណៃស្រីលំអដោយ5យ៉ាង5យ៉ាងមានតែខ្លះតែទៅដល់ពេញវ័យវឌ្ឍនាការម្ដាយធ្វើលោកឪពុកណាម្ដាយអអន់សុពន្ធក្នុងចិត្តនោះទេល្អណាស់ពិតជាកូនស្រីគំរូតាមកន្លងនៃការពៀនបដៅរបស់លោកហ្នឹងហើយគេហៅថាព្រំវិហារធម៌ទាំង4លោកបានក្របបណ្ដប់មកលើកូនស្រីបងហើយកយគុណមើលចុះលំអទី1គេហៅថាលំអសក់លំអសក់ទី2គេហៅថាលំអសាច់សាច់បាយមើលសាច់នេះយ៉ាងម៉េចសាច់នេះមើលថាភាសាអង់គ្លេសណាម៉េចអូនអត់មានគីមីអត់មានគី natural ធម្មជាតិចា natural ធម្មជាតិគេហៅថាសម្បល់ពីធម្មជាតិសម្បល់ពីធម្មជាតិនឹងហើយបងមិញខ្ញុំចូលបន្ទប់ទឹកឃើញកំប៉ុងលេទាំងហែទាំងហែងហ្នឹងណាមិញអាចុះលេហ្នឹងលេផុសយាយអាចុះឯងវាឆ្ងល់អត់ដែលធម្មជាតិសុទ្ធដល់ហើយដល់ក្នុងគាត់ចំនួនជួយខាងនេះរបស់យាយហ្នឹងហើយធម្មតាលោកយាយចាស់ចាស់ណាបងខែចាស់ចោលវាព្រឹកស្បែកអញ្ចឹងត្រូវការ
អ្នកប្រេងត្រូវការលេអីលៀបដើម្បីកុំឲ្យវាប្រិតស្បែកហ្នឹងហើយចៅចេះទុកចេះដាក់អញ្ចឹងហ៎ហើយលម្អទី3វិញលម្អទី3យ៉ាងម៉េចគេហៅថាវិជានៃសម្បត្តិវិជានៃសម្បត្តិលម្អទី4ចរិយាសម្បត្តិចរិយាសម្បត្តិលម្អទី5រូបសម្បត្តិមិនឲ្យខ្វះកលាស់ត្រង់ណានោះទេម្ចាស់បងចាលឺល្អជាងនឹងទៅទៀតអូនចោលភ្នែកកលិចទៅមើលកូនស្រីកូនស្រីថ្ងៃនេះកណ្ដាត្បូងឲ្យពេជ្រពាក់ចង់ឃើញកកហើយអីមែនធម្មតាណាបងនេះគឺធម្មជាតិការម្ដងកុំរំលងនៃភាពស្រស់ស្អាតចាការតុបតែងសម្អិតសម្អាងពីសម្អាងកាមិនមែនជាសម្អាងគេហៅជាកញ្ចប់ក្រមហ៊ុនហ៎បងកញ្ចប់ក្រមហ៊ុនធំជាងគេហើយនៅស្រុកខ្មែរហ្នឹងគឺប៉ារ៉ាឌីណាបងប៉ារ៉ាឌីល្អណាស់អញ្ចឹងគឺថាកូនប្រុសកូនស្រីឃើញទេអ្វីដែលកូនប្រុសកូនស្រីចង់បានមេដាបីដាបំពេញមុខបំពេញមាត់ឲ្យកូនជានិច្ចត្រូវហើយបងចង់បានសម្អាងការដែលល្អបំផុតចាណាចង់បានលោកព្រះអាចារ្យជាទេពបតីកាន់ដៃវាយស្មាគោប្រុសកូនស្រីទៅកើតនៅសេរីសួស្តីត្រូវហើយបងទីណាកន្លែងណាតែងតែវត្ថុស័ក្តិសិទ្ធិតាមបីបាច់ថែរក្សាគោប្រុសកូនស្រីចង់បានភ្លេងណាដែលមានគេថាមានវប្បធម៌ល្អចេញពីសាលាចេញពីសាលាពិតប្រាកដចាល្អប្រពៃណាស់ហើយចង់បានគេការតុបតែងឃើញទេលំអសពគ្រប់បែបយ៉ាងផ្ទះលោកធំទនុំលោកខ្ពស់កិត្តិយសលោកវិញឧត្តមឧត្តមណាស់អញ្ចឹងមេដាបេដាបំពេញមុខបំពេញមាត់ឲ្យកូនប្រុសកូនស្រីពិតជាល្អប្រពៃណាស់ត្រូវហើយល្អណាស់អញ្ចឹងជាកាត់ស្ដីពីកូនស្រីចោលភ្នែកកលិចទៅមើលកូនប្រុសកូនកំឡោះវិញគេហៅថាកូនកំឡោះបុរសចិញ្ចើមក្រាស់ថ្ងាសទូលាយតែងតែស្ពីលុយចូលផ្ទះតែងតែស្ពីសេរីសួស្ដីចូលផ្ទះអ្នកមុខដូចលោកប្រុសទាំងគឺចំណាំបានថាម៉េចទេចំណាំយ៉ាងម៉េចបងបកែរស់ស៊ីណាអុយបកែរស់ស៊ីយ៉ាងម៉េចបងដល់ហើយបកែរស់ស៊ីមានមុខរបរសពគ្រប់បែបយ៉ាងហើយគេសំដៅគេចំណាំកន្លែងណាទៅបងតែបកែរស់ស៊ីគេចំណាំលើប្របេមាត់ហ្នឹងហើយយេស៊ូបួលប្របេប្របេមិនស្រុកណានិយាយប្របេហ្នឹងស្រុកខ្ញុំស្រុកបងឯងទេណាខេត្តកពតអូយលោកម្ចាស់ហើយរៀនអ្នករៀនឲ្យច្បាស់អក្ការាវិរុទ្ធជួយខ្ញុំមកហៅទៅតាមតំបន់ស្រុកខ្ញុំពុកម៉ែបងប្អូនដឹងហើយភាសាក្រៀមស្រុកខ្ញុំចាំមកគេហៅបបោមាត់បោមាត់ហើយមូលហេតុអីបានជាសំដៅទៅលើបបោមាត់បកែរកស៊ីវិញជែកទៅអ្នកតូចអ្នកធំចូលចិត្តអណិតស្រឡាញ់ប្រគល់ការងារដែលល្អល្អជូនលោកអូអូអញ្ចឹងផងឯបងដឹងហើយមិនធម្មតាទីហត់ថាលោកប្រុសរៀបការហើយរៀបការហើយរកទទួលទានមានបានរកលុយនោះខាងក្រៅមួយថ្ងៃមួយថ្ងៃបាន500ដុល្លារឬ1000ដុល្លារមួយថ្ងៃ1000មកវិញដល់ផ្ទះហុចឲ្យប្រពន្ធ20ដុល្លារវាមិនដែលទេម្ចាស់បងយ៉ាងម៉េចនេះមួយថ្ងៃ1000អស់មួយខែ30000ហើយហុចឲ្យប្រពន្ធមក20រៀល20រៀលអើយចុះឲ្យ28 29000នេះ80ទៀតទៅណាអា98 29,080អា1000ដុល្លារអូនគិតមើលមួយថ្ងៃមួយថ្ងៃអូននៅសល់980ដុល្លារទៀតសល់ប្រហែលតិចទៀតទៅណាយនទៅណាអូនឯងដឹកទេអ្នកចេះអ្នកដឹកដោយលោកប្រុសចឹងអត់អីពិបាកទេគឺស្រឡាញ់ភរិយាខ្លាំងណាស់ចាប់បងបាច់អោយភរិយាយកទៅទុកដាក់នៅក្នុងផ្ទះខ្លាច់កដោករាវាកាត់អូអញ្ចឹងលោកដឹកយកលុយទៅណាទេយកទៅណាបងលុយយកទៅភញើនៅបែងបែងនឹងគេហៅថាធនាគារទេវតាស្គាល់បែងទៀតស្គាល់ច្បាស់ហើយទេវតាមានកាត ATM ទេមានតើអូអេបែងណាខ្លះដែលលោកដាក់អេមានអឺ ATM អាហាប្រាសាក់ប្រាសាក់មានអឺអីអេស្អីមួយទៀតអេ NZ អេអូលោកម្ចាស់ហើយកាតកាតសម្រាប់ដាក់បងគេដាក់បងគេអីដល់ខែបងគេហើយអូលុយបាននេះបញ្ចូលក្នុងចង់ក៏អួតដែរជាពាក់ធនាគារសោះស្មានតែមាន ATM គាត់ណាឆោតចេញលុយឆោតចេញលុយមានចេញលុយហើយឆោតដាក់
អាកាត់អីទីអឹមដាក់លុយសម្រាប់ឲ្យគេកាត់អូចាថ្លៃធ្នូដែរអញ្ចឹងអូចាមិនយីចាំមានអីទៅអីធម្មតាទេតែយើងទៅពាក់គេសងគេទៅថ្លៃធ្នូហើយគេសងគេទៅថ្លៃហួសមហាថ្លៃអណិតណាម៉ែអើយកុំឃើញអញ្ចឹងលោកឲ្យលោកអណិតគាត់ណាទៅពាក់គេនឹងមិនអីទេឆ្នាំនឹងកុន2-3នេះដំណាក់កាលនោះទៀតណាមួយធ្វើទេណាមួយដុល្លារដល់អញ្ចឹងទៅជាពាក់ធនាគារ3-4ធនាគារហើយសរសើរចិត្តណាម៉ែអូយប្រពន្ធគាត់ហ្នឹងក៏នេះគេថាប្តីប្តីប្រពន្ធតោងនេះប្រឹងទាំងអស់គ្នាប្រឹងទាំងអស់គ្នាទៅហើយប្តីដើរជើងការបាទប្រពន្ធនៅផ្ទះហ្នឹងមានផ្ទះហ្នឹងកែងនៅបរិយាភពថ្មីហ្នឹងសម្រងដែកនោះទៀតហ្នឹងហ្នឹងនឹងកែងហ្នឹងបើកលក់កាហ្វេម៉ែអូយនិយាយថាប្រឹកឡើងណែនណែនថ្ងៃត្រង់ឡើងណែនណែនម៉ែណែនហើយជប់ឡើងណែនណែនណែនទ្រូងម៉ែណែនកាទៀវមួយចានសម័យឥឡូវគេហៅថាសម័យគេហ្វ្រីសម័យគេថែមបងចាលោកអើយកាទៀវមួយចានហ្វ្រី Wi-Fi នេះមួយថ្ងៃវល់ល្ងាចហើយថែមកាហ្វេទៅដោះគោឆៅនោះមួយកែវទៀតត្រូវហើយហើយកាទៀវមួយចានតែ3,500ទេម៉ែរឿងអីមិនណែនអង្គការជពាក់គេ8ម៉ែតើសើតើសើប្រពន្ធគាត់ម៉ែអូយបកែរងអ្នកតនីណាស់អ្នកចិត្តខាងមានប្រមាណឲ្យតែផ្ដិត100ផ្ដិត100លោកលែងហ៊ានមកក្បែរហើយអត់ហៅមកធម្មតាទេបងយើងរកស៊ីដបងអញ្ចឹងហើយរកស៊ីអញ្ចឹងហើយតែតែមានខានមានចំណេញទៅហើយបងហ្នឹងហើយតទីទៀតទៅម៉ួយគេមកស្គាល់ជុំចិត្តអស់ទៅអស់ម៉មយ៉ែចាំបានថាលក់អស់ម៉មបាទអរគុណហើយហ្នឹងហើយធម្មតាទេតែយើងកំភ្លេចសរសើរកូនប្រុសកូនស្រីហ្នឹងហើយកូនប្រុសមិញអូនឯងឆ្ងល់ថាម៉េចទេតែហេតុអីលុយនៅសល់ប្រមាណយកលោកយកទៅដាក់នៅបែងនៅធនាគារអញ្ចឹងលុយយើងវារត់ទៅដេកនៅម៉ាស៊ីនត្រជាក់នោះពេលដេកម៉ាស៊ីនត្រជាក់ហ្នឹងអាលុយយើងវាកើតកូនអីអាលុយហ្នឹងគាត់ដេកម៉ាស៊ីនត្រជាក់មានកូនមានកូនថាម៉េចបានមានកូនកូនហ្នឹងការប្រាក់ហ្នឹងអីទេបសរកណ្ដាប៉ុណ្ណឹងក៏មិនយល់ដែរវាកើតកតុយដកកតុយទៀតការប្រាក់បានលុយមកការប្រាក់នឹងដើម្បីឲ្យភរិយាសន្សំទិញនេះទិញនោះអីឲ្យបានច្រើនគំថ្កើងថែមទៀតទៅអូយចាបងចាហ្នឹងហើយវាអញ្ចឹងថាគំនិតសេដ្ឋកិច្ចគំនិតសេដ្ឋកិច្ចដូចចាស់ចាស់ជំនាន់មុននេះយាយខ្ញុំអីណាម៉ែខ្ញុំដំណើរប្រាប់ណាយ៉ាងម៉េចអូនថាបានលុយបានកាក់បានមាសអីលោកតាបានមកពីណាយឹងប្រពន្ធគេមិនទុកដាក់បំយាយខ្ញុំថាណហើយទៅក្រោយផ្ទះនោះ1គីឡូដីជីកកប់2ម៉ែត្រក្នុងកប់កប់បានមាសមកបានលុយមកកប់កាលចំៃនឹងកប់នឹងហើយកប់មាសមានមាសមានអីកប់ដល់ទៅពេលទៅគាស់វិញបងហើយសល់តែកាឌីទេកាឌីកាត់អស់ហើយលោកអត់អីពិបាកទេលុយដេកមិនសិនតិចកើតកូននោះខ្ញុំនិយាយចឹងណាទេវសរបាច់ពិបាកអុភរិយាព្រោះថាឧត្តមភរិយានឹងលោកស្រឡាញ់អានេះភរិយាលោកអញ្ចឹងមិនអស់អីពិបាកទេមិនបាច់ទុកមិនបាច់ដាក់អីបបាក់ទេខ្លាច់កដោកាឌីវកាត់ឆោតទៅចេញហូកាទៅយើងទេងឆាកាត់ឆោតចេញឆោតចេញហើយមួយទៀតមិនឆោតចេញញុកទៅស៊ីអស់ញុកទៅស៊ីញុកទៅលេបបាត់ញុកទៅលេបបាត់យើងដាក់លុយសម្រាប់វាកាត់បងគេទៅបន្តការងារយើងជាបន្តទៀតណាអូនណាហ្នឹងហើយអញ្ចឹងល្អប្រពៃណាស់គោប្រុសគេហៅថាបណ្ឌិតសម្រាប់ចាអញ្ចឹងមិនធម្មតាទេសម្រាប់តាំងពីតូចគ្រូឆ្មាមកទៅថាអីមានដាបៃដាមិនដែលពិបាកចិត្តដោយសារគោប្រុសទេគោប្រុសខ្លះអូទិញម៉ូតូបានងោងងដាច់កង់មួយជាងអីនោះហ្នឹងហើយគឺគាត់នេះមិនធម្មតាទេមិនធម្មតាទេតាំងពីសិក្សាមកវិញដឹងតែមកផ្ទះពិនិត្យសិភុមេរៀនសពគ្រប់បែបយ៉ាងនឹងបំពេញរៀនអីភាសាអីបន្ថែមទៀតមកឡើងទៅរៀននេះប្រឡប់ឡើងចូលផ្ទះចូលផ្ទះយប់ឡើងបាត់ឆឹង
បាត់ឡើងទៅលើវេរងដាលើឡើងរៀននៅលើចាហើយអត់មានបាត់ទៅណាទេចាបងអញ្ចឹងសូមសរសើរហើយនេះបើល្អម្លឹងម្លឹងអត់ទ្រាំទៅសើមិនបានទេណាបងពិតប្រកបណាអើខ្ញុំសូមទៅសើបន្តិចណាបងសូមសរសើរសរសើរចាំលើកភ្លេងសម្រាប់នេះបើកភ្លេងសរសើរបងផងចាលោអើយលោមលេងណាពិតមែនហើយណាអូនដូចជាជាផ្កាព្រៀបដូចជាផ្កាកុំទុំណាក្រំពុំល្អណាស់នំអោយដួងចិត្តខ្ញុំនំអោយចិត្តខ្ញុំចង់គុណពុំណៃគូពីអាដុតទេវតាប្រទានមកគូពីអាដុតទេវតាប្រទានមកអូអូទេវតាលោកអើយទេវតាលោកអើយសូមប្រទានពរជ័យយើងឃើញហើយសម័យខ្លួនទាំងសងខាងខ្ញុំម្ចាស់ឆ្នល់អ្នកនេះនៅសងខាងណាបងយ៉ាងម៉េចអូនសុទ្ធសឹងតែជាអ្នកកំដរសកលខាងកូនកំឡោះចង់ស្គាល់ឈ្មោះណាបងអូនចង់ស្គាល់ឈ្មោះហ៎ចាមិនអីទេអង្គុយខាងមកបៃខាងលោកប្រុសឯនោះវិញគេហៅថានេះហើយគឺជាអង្គរៈផ្នែកខាងលោកប្រុសចាអូនឃើញទេគាត់អង្គុយមានរបៀបមានរបបល្អណាស់ដាក់ដៃចឹងទៅរួចអូយសំណាស់ជើងចឹងទៅដៃក្តោបដូចគ្នារួចជើងម្រឹមទៅមុខចឹងដូចគ្នាអាយ៉ាលែងមួយហ៎ប្រឡែងខ្លះយ៉ាងហ្នឹងហើយតែបែកញើសដៃវាសើមហ៎បងហ្នឹងហើយអូល្អប្រពៃហ៎សំណាស់លោកឯងលោកអូនឯងមើលលោកប្រុសទី1ហ៎ឃើញទេអូភ្នែកតូចតូចគេហៅថាកូនកាត់ណាបងកូនកាត់ចិនកូនខ្មែរខ្សែកាត់ចិនហ្នឹងប៉កែរោគណាស់បងអើយចាហើយចំពោះអីខ្លះទៅបងអូនដឹងតែឈ្មោះអីទេឈ្មោះថាបណ្ឌិតជ័យជំរាបសួរលោកជ័យបាទផ្នែកទី2វិញគេហៅថាផ្នែកសំចៃអូអាយុប៉ុណ្ណឹងគាត់អត់ហ៊ានបើកខ្លាំងទេពួកខ្ញុំច្រើនតែលៀនលៀនភ្នែកដូចទេបសបភ្នែកធំធំហ៎ចាំមើលតិចតិចភ្នែកភ្នែកទៅប៉ុនប៉ុនបានទេគាត់ទៅទៀតទៅដល់អាយុចាស់តិចភ្នែកគាត់ធម្មតានៅតែដដែលអញ្ចឹងហ៎ចាហើយលោកប្រុសទី2បងឈ្មោះបណ្ឌិតជ័យលោកទី2ឈ្មោះថាបណ្ឌិតសួរជំរាបសួរលោកសួរលោកណាណាចា៎រីឯលោកទី3គេហៅថាបណ្ឌិតអ្នកមានអ្នកបានលោកមានបានចា៎ជំរាបសួរលោកណាល្អណាស់ល្អណាស់អ្នកកំដរសកលល្អល្អចុះខាងនោះវិញបងកាត់ស្ដីពីអង្គរៈខាងគោកកំឡោះយើងមើលអង្គរៈខាងគោកស្រីវិញអូលោកម្ចាស់ថ្លៃឯងគួយលោកត្រឹមមកដូចគេក្រៃណាបងបងអត់ដឹងថាមិនដឹងថាមានអង្គណាចង់ជឿដាក់វត្តអត់ទេនេះជឿដាក់វត្តអត់មិនមើលព្រះហើយអើអត់អត់ទេចឹងមែនទេមែនទេចឹងមនុស្សដែលមកដោយព្រះហ្នឹងនេះគេចំណាំថាមនុស្សដែលមានសំណាងអូចាល្អណាស់មើលល្អប្រពៃសូមសរសើរឯកដំលោកជំទាវមេត្តាបៃតាឲ្យប៉ាកែរស់អ្នកកំដរណាស់ទីណាយដល់អង្គុយចឹងដូចត្រីខកំប៉ុងរូបស្រី3នាក់ចាប់បងណាយ៉ាម៉េចត្រីខមិនបងចៃត្រីខហ្នឹងនិយាយខុសឲ្យ
មែនត្រីខទេត្រីអូនគេអង្គុយមានរបៀបចឹងមានរបៀបចឹងដៃក្តោបមុខចឹងហើយជើងទឹមចឹងចឹងត្រីខ្មែរគេអង្គុយចឹងមានរបៀបចឹងមានរបបណាស់មានរបៀបណាស់អើយមែនត្រីខកំប៉ុងទេត្រីអូនត្រីត្រីឆ្អើអានឹងនាងគ្នាគ្នាទេមានរបៀបជាងមានរបៀបជាងចាចាហើយឈ្មោះអីខ្លះបងនាងទី1គេហៅតានាងកងជំរាបសួរនាងកងបាទជំរាបសួរនាងកងនាងទី2គេហៅតានាងកែវអូជំរាបសួរនាងកែវខ្ញុំនឹងឲ្យ Amazon ណាតើចង់ឆ្កួយតើហេប្រែនអូយកាហ្វេលោកបានមកក៏ឆ្ងាញ់ដែរហូសិតទៅ friend friend នេះប៉ាអិនលោកផ្ដាំថាឲ្យតែខ្ញុំឡើងទៅវិញឲ្យឆាប់ណែឆុងឲ្យយើងមកកែវយកទៅផងអូតែឆុងផ្ញើប៉ាអិននេះចឹងនឹងហើយចាមុនអាណិតទេប្រសើរដែរជំរាបឯកដំលោកជំទាវទៅកន្លែងរូងគេមួយនោះគេឃើញដាក់ຕົកក៏ដាក់ friend friend ដល់ដាក់ຕົកមុខខ្ញុំអង្គុយមុខដល់ថាបងបងជើងអង្គុយក្នុងមកហើយខ្ញុំមកបាននឹង friend friend វាថោកដែរចាដល់មានអីដល់គិតលុយអង្គុយក្នុងមិនសិនតិចគិតលុយ10ដុល្លារជាងចិត្តដាច់មករោងចុះភ្លេងមកវងមែនតិចអរគុណដល់ក្មួយជំរាបសួរនាងវិទូសូរិការបាទកងកែវិទូសូរិការចាំបងឥឡូវឃើញអស់ហើយកុំឲ្យយូរការឃើញអស់ហើយកុំឲ្យយូរការជុកបងឲ្យម្ចាស់បងជុកបត្រៃមាសក្រាស់ប្រាក់ហ្នឹងហើយលើកដៃចោះណាអូនណាបញ្ជាក់សុំរិលឹងគុណដល់សក្កទេវរាជស្ដេចទេវតានិគុណលោកកាណាសូមឲ្យគ្រឿងបរិខាទឹកធ្លាក់មកលើដៃទេវសក់ដូចសក្កិបំណងអេអឹបឃើញអត់អត់ជប់យកដាក់សិនកាយជប់ណាម្ចាស់ថ្លៃហើយគ្រឿងបរិខាប់មកនេះបរិខាទឹកមកទាំងជើងពៀនត្រៃមាសក្រាស់ប្រាក់ទឹកទេវតាបំភ្លឺអង្គដោយគេចាប់ដាក់ចុះបើនៅលើតុកាណាធ្វើម៉េចមកអស់ហើយមានតែចេះយើងសក្កទេវរាជចេះតំណាងឲ្យសក្កទេវរាជជាស្ដេចនៃទេវតាចេះជប់បានទេតើតែប្រអិនលោកផ្ដាំថាបកូនប្រុសស្រីណាដែលមានឧបនិស្ស័យដូចកូនប្រុសកូនស្រីអញ្ចឹងទៅយើងជាប្រឡងតុងទេវតានឹងជប់បានមិនចេះនឹកឃើញអូចេះជប់បានជប់បានទេហើយបើចេះជប់បានជប់បាននឹងដេកលុយជប់លុយពេញផ្ទះមិនបាច់មកកាត់សក់ធ្វើអាឡេអាឡក់អញ្ចឹងទៅអីទេអូមិនបាច់ជពតនីគីទេបងណាកុំឲ្យយូរកាលណាបងកុំឲ្យយូរកាលរួមអ្នកមកប្រកាសរកមានពពវេស្ណាទទួលយកដែរបងណាបាទណាមកដល់ហើយភូមិស្ដុកស្រុកសម្បូរបាទកត្រៃអើយកត្រៃសូថាផ្ទះនោះណាស់ទទួលនៅបានរៀបមានគុណបាទនឹងបុត្រីខ្ញុំនាំកន្ត្រៃជូនដល់លោកមេបាបាទកត្រៃអើយកត្រៃអូអូរយសំសំមិនធម្មតាទេបងអើកត់កត្រង់ប្រមួងចងក្បិនមានអើផាយទីក្រាប់បណ្ណបត្តិទេណាយសាធុលើកដៃថ្វាយព្រះអ្នកទាំងពីរដែលចូលមកដល់ទីនេះមានសម្លៀកបំពាក់សម្ដីសម្ដៅសំរុំតើលោកជើងមកមានកាយដែរទៀតបាទខ្ញុំបាទនឹងហែហោមនៅវត្ថុទឹកទាំងនេះដើម្បីយកមកចម្រើនកិសាកសីជូនបត្រាបត្រីកូលោកភពបឡាំបសបត្តិនៅថ្ងៃនេះព្រោះតាថ្ងៃនេះលោកខ្វះនៅវត្ថុទឹកនឹងមែនទេទៀតសាធុពិត
ដូចមាត់ប្រកាសដោយថាលោកមេបាទាំង4ដែលមានមេត្តាបេតាទាំងសងលោកតាលោកយាយណាបានលើកដៃសបងរងដើម្បីឧទ្ទិសចង់បាននូវវត្ថុទិព្វមានកត្រៃមាសក្រាស់ប្រាក់កបិតក៏ទិព្វតើលោកហែហោមកនេះសត្វតែរបស់ទិព្វហើយនឹងបាត់សត្វតែជារបស់ទិព្វហើយបើសិនជាលោកប្រកបប្រកាសថាជារបស់ទិព្វបើសិនជាចម្រុងចម្រើនដល់កូនប្រុសកូនស្រីបាទរបស់លោកថ្ងៃនេះតើមានប្រសិទ្ធភាពយ៉ាងណាខ្លះអរគុណហើយសូមជម្រាបដល់លោកព្រះចាធំជាធិបតីទីណានេះជាវត្ថុទិព្វបើសិនណាខ្ញុំបាទយកទៅចម្រើនខាងកូនប្រុសនៅបានទៅជាឧត្តមមន្ត្រីសាធុបើចម្រើនខាងកូនស្រីនៅបានទៅជាលោកជំទាវសាធុបើចម្រើនអ្នកនៅលីវនឹងមានគ្រួសារអូបាទកើតនៅសិរីសួស្តីទីណាសាធុពិតហើយលោកបានអញ្ជើញមកនេះក៏បានប្រកបប្រកាសតែប៉ុសិនទៅចម្រុងចម្រើនដល់កូនប្រុសកូនស្រីរបស់លោកបាទនឹងកើតមាសកើតប្រាក់កើតមាសដូចកញ្ចក់នឹងកើតនូវសិរីសួស្តីបាទអ្នកទាំងពីរសូមចូលមកតាមខ្ញុំជួបលោកមេបាធំផ្ទាល់អូអរគុណហើយទៀតតអូនតោះនឹងហើយបាទសូមជម្រាបសួរទៀតណាអរគុណហើយអញ្ចឹងខ្ញុំបាទទៅពីអ្នកតំណាងឲ្យសកទេវរាជស្ដេចនៃទេវតាហើយហោមនៅវត្ថុទិព្វដើម្បីយកមកចម្រើនកិសាកសីជូនបត្រប្រតិកូនលោកអញ្ចឹងសូមលោកទាំង4ព្រះអង្គលោកទទួលនៅវត្ថុទិព្វនេះទៀតណាអរគុណអរគុណហើយអញ្ចឹងខ្ញុំបាទទាំងពីរព្រះអង្គសូមសួរលោកទាំង4ព្រះអង្គតើលោកដាក់រង្វាន់ជូនទេវតាត្រឡប់ទៅវិញទៀតបាទអីទេបាទតើអត់លោកតាមអត់ប្រោកទេបាទថារបស់នេះมันអាចយកលក់យកដូរឲ្យបានទេតែបើមានរង្វាន់ទទួលអូនទទួលមកអូនអរគុណហើយអញ្ចឹងប្រសិទ្ធពរជ័យសូមឲ្យលោកមេបាទាំង4លោកជួបតែសេចក្តីសុខគ្រប់ពេលវេលាកុំឲ្យអាខាឡើយទេណាអរពីបាទអរគុណបាទអរគុណច្រើនសូមគ្រប់ជាតិបាទអរគុណបាទអរគុណកន្ត្រៃមាសហើយក្រាំងប្រាក់របស់អូទេវតាអរគុណផ្ញើលើកទី1ជួយបន្តអូនកាត់កកែសាអើអត់ថ្លៃលោកាយបានកើតមាសប្រាក់ណាអើបានកើតណាមាសប្រាក់ណាឆ្លោះឲ្យឃើញណាឲ្យដល់សមិទ្ធសេរីសួស្តីហើយកែវអើយសារិកាបាទសុំឈរអមកែវអើយសារិកាកែវអើយសារិកាអរគុណញាតនាងទី1កែវស្រីលោមអើយស្រីលោមឲ្យសាច សូមព្រះមន្ទិលឲ្យកូនឲ្យឈ្មោះយើងសូមបន្តមកក្បែរនេះមកសាធុមានសរីសួស្តីហើយអនាគតមើលឲ្យជាសងរត់ជួរបាទដាក់លើជើងពៀនទៀត
ឡើងឈរអមផតអូនណាអូនមើលហើយជើសក់រត់ជូអរអលេងអរគុណសូមផ្ញើលេខទី1អូនមើលណាសាធុលើកកូនហើយត្រៃមិញដាស់អត់មកកោសៃអើយលើកកូនហើយត្រៃមិញដាស់អត់មកកោសៃកាត់ណែស្តង់ហើយបង្កំសេរីថតកាន់សិនកាន់ថតសិនអូដល់ហើយជាងថតមើលណោះថតក្នុងស៊ីលុយឆ្ងាញ់ហ្នឹងខាងនេះថតនេះបានឆ្ងាញ់អរគុណចេញតាមនោះកូនចេញទៅនោះសេចក្តីសុខ
ចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាជ័យអង្គសួងសុខអង្គពិធីចម្រុងចម្រើនកិសាកិសីដល់កូនប្រុសកូនស្រីពិតជាបានសេចក្តីសុខកើតមាសកើតប្រាក់កើតសិរីសួស្តីពិតប្រកបមែនអង្គបានអ្វីជាប្រកបផ្ទះដៃសាទរទាំងអស់គ្នាផ្ទះដៃសាទរទាំងអស់គ្នា